ហើយមិនដឹងព្រៃម៉ាគីនឹងមានអ្វីខ្លះមិនដឹងទៅទៀតតើអ្វីដែលហៅថាជាព្រៃម៉ាគីចោះបើសេនាប្រមុខលន់នល់ចាញ់សង្គ្រាមអញ្ចឹងបានន័យថាព្រៃម៉ាគីឈ្នះចោះព្រៃម៉ាគីជាណាទេនេះនេះគឺជាចំណុចទីមួយកំពុងធ្វើសង្គ្រាមប្រជាណណាខ្លះហើយបើសេនាប្រមុខលន់នល់ចាញ់សង្គ្រាមហេតុអ្វីឈ្នះតែពលពតអៀងសារីគេសបឬក៏ពលពតអៀងសារីគេសបក៏ជាព្រៃម៉ាគីក៏ជាវាកងមានមិញក៏ជាយួនរំលាក់ក៏ជាខ្មែរសួរទៅអ្នកបង្កើត7មករាវិញម្ដងពីថ្ងៃដែលអ្នកធ្វើសង្គ្រាម25ធ្នូ78រហូតដល់7មករា79តើអ្នកធ្វើសង្គ្រាមប្រឆាំងនរណាហើយអ្នកហៅនរណាមកជួយធ្វើសង្គ្រាមក្រៃអ្នកហៅយួននិងសូវៀតមកជួយធ្វើសង្គ្រាមបើអ្នកហៅយួននិងសូវៀតមកជួយធ្វើសង្គ្រាមហើយថាប្រឆាំងនឹងចិនចាស់ពេលដែលអ្នកឈ្នះចិនឈ្នះខ្មែរក្រហមហើយតើពេលដែលអ្នកប្រដឹងអំពីរបបពួកគេហេតុអ្វីមានតែពលពតអៀងសារីជាសំផនជួយប្រាប់ផងអ្នក7មករា